សាច់មិនដូចបងបងមិនដូចទ្រព្យសាច់បងមានដៃមានជើងឯខ្សាច់អត់មានទេបងមានភ្នែកច្រមុំខ្សាច់ក៏អត់មានដែរបងមិនមែនជាបងដូចពីមុនទេបងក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 ងដែលធ្វើមិនត្រូវអូនត្រូវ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 ធ្វើមិនខំបងធ្វើធ្វើទាំងបងខំមិនមានអ្នកណាបងខំបងទេតែបើខឹងឬស្អប់ជេរបងបងជេរវិញ